ហៅណាមានបងប្អូនណាជប់ប្រទេសទុកខ្ញុំអត់លេង OBS លេងទៅបាត់មុខបាត់មាត់ចឹងនេះដូចថាយើងច្រឡំដៃចិត្តចឹងបាត់ចឹងវាបាត់អាកម្មវិធីកម្មវិធីនៅក្នុង OBS មានណាធ្លាប់ដូចខ្ញុំអត់ខ្ញុំធ្លាប់អញ្ចឹងត្រូវកន្លែងដែលកែបានណាដូចថាយើងបាត់ចឹងអស់ហ្នឹងដឹងធ្វើមិនបាច់បិទបើកមកវិញដូចដែលបិទបើកវិញដូចដែលចឹងសម្រាប់បងប្អូនណាជួបផ្ទះដូចចឹងមកធ្វើតាមខ្ញុំវិធីការគឺចូលមកកន្លែងវិញអ្នកថាអីអានេះអ្នកវិញហើយចាច់កន្លែងដូចបាក់ស្អីគេណាហើយចាច់ reset UI reset UI ចាច់យ៉ាងកន្លែងហ្នឹងមកនៅពីដូចដើមវិញហើយចង់សងបងប្អូនណាមានបាត់កម្មវិធីបាត់កម្មវិធីណាផ្សេងផ្សេងនៅកម្មវិធីខ្លះអូយអញ្ចឹងធ្វើដូចខ្ញុំទៅបានហើយបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណជម្រាបលា